បាទសួស្តីបងប្អូនថ្ងៃនេះយើងជួបគ្នាម្ដងទៀតបាទជាមួយខ្ញុំក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរយើងខាងមុខនេះណាបងប្អូនអញ្ចឹងយើងមានប្រម៉ូសិនមន់ចំនួន10គ្រាប់បងប្អូនណាហើយបងប្អូនទិញឲ្យតាន់បងប្អូនណាហ្នឹងហើយបងប្អូនទិញឲ្យតាន់តម្លៃពិសេសបាទសម្រាប់ចូលឆ្នាំខ្មែរយើងខាងមុខហ្នឹងចាប់ពីពេលដែលខ្ញុំចាប់ផ្ដើមធ្វើការផ្សាយ live ផ្ទាល់នេះជាមួយនឹងរហូតទៅដល់យើងចូលឆ្នាំខ្មែរណាដាក់តម្លៃអស់ហ្នឹងគឺបងប្អូនអាចទិញបានបាទអញ្ចឹងតិចទៀតយើងជួបគ្នាជាមួយខ្ញុំទាំងអស់គ្នាបាទហ្នឹងជួបគ្នាជាមួយខ្ញុំទាំងអស់គ្នានៅពូជមន់មួយហើយនឹងគីឡូរបស់វាណារាល់ដងខ្ញុំរវល់អត់បានថ្លឹងគីឡូអញ្ចឹងណាឡាយធម្មតាអត់បានថ្លឹងគីឡូតែថ្ងៃនេះគឺជាក់ស្ដែងខ្ញុំថ្លឹងគីឡូជូនបងប្អូនហើយអស់អញ្ចឹងបងប្អូនចង់បានមួយណាប្រាប់តាមលេខកូដវាហើយតម្លៃគឺខ្ញុំផ្សាយនៅក្នុងនឹងទាំងអស់ណាបាទប្រូម៉ូសិននេះគឺពិសេសហើយបាទពួក5ខែនេះពួកសេរីអស់នេះខ្ញុំលក់មកក្រប 100000 ទាំងអស់ហើយគីឡូមានតាមហ្នឹងបងប្អូនណាបងប្អូនស្រឡាញ់យកតាមហ្នឹងហើយចុងក្រោយ3គ្រាប់ចុងក្រោយហ្នឹងមានពេញជុលបាទពេញជុលសម្រាប់យើងជុលលេងណាបាទចូលលេងចូលឆ្នាំខ្មែរនឹងបានតែបងប្អូនតើយកទៅថែទៀតណាព្រោះនៅខ្ញុំអត់ថែទេខ្ញុំទៅចូលសុំទេអញ្ចឹងមាន3គ្រាប់ចុងក្រោយគេហ្នឹងគឺតម្លៃផ្សេងណាប៉ុន្តែពីពួកអានេះទៅពីពួក5ខែនឹងឡើងទៅ5ខែ6ខែ7ខែអីទៅហ្នឹងគឺតម្លៃវាបាទតែ100000ទេបងប្អូនណាមកក្រប100000នេះហើយគីឡូទៅជាតិខ្ញុំប្រាប់គីឡូវាមួយឲ្យលេខកូដរបស់វាអញ្ចឹងឲ្យពូជបោវាណាហើយបងប្អូនស្រឡាញ់វាណាស្លេចយកមួយហ្នឹងហើយបញ្ជាក់ប្រាប់បងប្អូនសេវាដឹកជញ្ជូនខាងបងប្អូនណាបាទសេវាដឹកជញ្ជូនគឺខាងបងប្អូនទេបាទអត់មានចេញសេវាឲ្យទេបងប្អូនណាតម្លៃពិសេសនេះគឺក្នុងប្រូម៉ូសិននេះគឺអត់មានចេញសេវាដឹកជញ្ជូនជូនបងប្អូនទេណាបងប្អូនណាបាទបញ្ជាក់បងប្អូនហើយដើម្បីកុំឲ្យពេលទិញមន់ទៅថាអត់និយាយពីតម្លៃអីចឹងសេវាដឹកជញ្ជូនអីចឹងណាចឹងសេវាដឹកជញ្ជូនខ្ញុំនឹងប្រាប់បងប្អូនហើយគឺខាងបងប្អូនជាអ្នកចេញខ្លួនឯងណាបាទអញ្ចឹងតិចទៀតយើងជួបគ្នាជាមួយខ្ញុំវីដេអូបាទមួយពូជមន់របស់យើងណាអធិស្ឋានដែរថ្ងៃនេះខ្ញុំបដាសាយបានថ្ងៃអញ្ចឹងវាសំឡេងបាក់ស្ដាប់គ្នាបន្តិចអញ្ចឹងសម្រាប់ការទំនាក់ទំនងបងប្អូនអាចមើលនៅលើអេក្រង់ហ្នឹងគឺមានលេខ Telegram របស់ខ្ញុំបាទហើយយើងមាន2ប្រព័ន្ធ097 34 37 133លេខហ្នឹងគឺខ្ញុំប្រើ Telegram ណាហើយមួយប្រព័ន្ធទៀតប្រព័ន្ធ Smart 086 23 77 71ណាអញ្ចឹងពេលដែលបងប្អូនឆាតក្រតបបងប្អូនអាចខលមកផ្ទាល់បានណាអញ្ចឹងជួបគ្នាជាមួយខ្ញុំជាមួយពូជមន់ម្ដងមួយទាំងអស់គ្នាណាបាទទី1នេះអាយុវា5ខែបងប្អូនណាបាទពូជវាគឺ Sweeter កាត់ជាមួយជុំផន Sweeter ជុំផននេះជុំផនសេរីថ្មីបងប្អូនណាបាទជុំផនសេរីថ្មីហើយគីឡូវាជាក់ស្ដែងគីឡូវា25ហើយលេខកូដវាគឺ J90 ណាបាទលេខកូដ J90 Sweeter កាត់ជុំផនបាទអាយុ5ខែគីឡូ25បងប្អូនណាបាទគីឡូ25អញ្ចឹងបងប្អូនមើលតាមនឹងមួយបងប្អូនណាបាទអញ្ចឹងបន្តទៀតឡាយសៀវកាត់ជាមួយជុំផនបាទលេខកូដ J91 គីឡូ25បងប្អូនណាអាយុ5ខែដូចគ្នាណាលេខកូដ J91 គីឡូ25ពូជបោវាគឺបាទឡាយសៀវកាត់ជាមួយជុំផនណាបាទអាយុ5ខែបាទអញ្ចឹងបងប្អូនមើលលេខកូដហើយបងប្អូនយកអត់តាន់ណាហើយតម្លៃដែលខ្ញុំប្រាប់បងប្អូន100000បាទតម្លៃស100000ហ្នឹងមកជួរហ្នឹងទៅ100000ទាំងអស់ណាបងប្អូនណាបាទហើយបន្តមកទៀតបាទលេខកូដគឺ J92 បាទ J92 នេះគីឡូ28ណាបងប្អូនណា
92 គីឡូ28ហើយគីឡូវា28ពូជវាប្រភេទសៀវកាត់ជាមួយខេសូណាសៀវកាត់ជាមួយខេសូបងប្អូនណាអានេះសៀវខេសូអាយុ6ខែបងប្អូនណាសៀវខេសូ6ខែបាទសៀវខេសូ6ខែអានេះតម្លៃក៏100000ដែរបងប្អូនណាក្នុងប្រូម៉ូសិនចូលឆ្នាំខ្មែរនេះបងប្អូនទិញអត់តាន់បាទគីឡូ28លេខកូដ J92 Sweater បាទសំទោសខេសូកាត់ជាមួយឡាយសៀវណាអាយុ6ខែបងប្អូនណាគីឡូ28អញ្ចឹងតម្លៃនេះគឺបងប្អូនទិញអត់តាន់ហើយបញ្ជាក់សេវាដឹកជញ្ជូនគឺខាងបងប្អូនណាអត់មានដឹកជញ្ជូនព្រីទេបាទអញ្ចឹងបន្តទៀតអានេះJ93 គីឡូ26 7ខែអាយុ7ខែជុំផនខេសូបងប្អូនណាសសុទ្ធសជើងសទាំងអស់មួយឈុតបងប្អូនណាបាទលេខកូដ J93 គីឡូ26អាយុ7ខែបាទខេសូកាត់ជុំផនបាទអញ្ចឹងបងប្អូនមើលហើយលេខកូដអត់តាន់ក្នុងប្រូម៉ូសិនចូលឆ្នាំខ្មែរយើងហ្នឹងអញ្ចឹងបងប្អូនទិញបាននៅតម្លៃពិសេសខុសពីខែបុណ្យទានគឺអត់មានតម្លៃហ្នឹងទេបងប្អូនណាអញ្ចឹងបញ្ជាក់បងប្អូនហើយគឺបាទសេវាដឹកជូនខាងបងប្អូនហើយលេខទូរស័ព្ទមាននៅលើហ្នឹងបងប្អូនមើលហើយទំនាក់ទំនងមកភ្លាមណាបាទបន្តទៀតអានេះសៀវឡាយសៀវជុំផនដែរបាទលេខកូដ J94 គីឡូ29សៀវជុំផនអាយុ6ខែបងប្អូនណា6ខែសៀវជុំផនបាទសៀវជុំផនស្អាតបងប្អូននេះសៀវជុំផនគីឡូ29គីឡូល្អគីឡូ29អាយុ6ខែណាបាទអាយុ6ខែសៀវជុំផនបាទលេខកូដ J94 បាទ100000ដូចគ្នាបងប្អូនណាបាទ100000ទេបងប្អូនមកជួនឹងមកខ្ញុំហៅប្រហែលលេខកូដហ្នឹងគឺ100000ទាំងអស់បងប្អូនណាបាទបងប្អូនទិញគឺចំណេញច្រើនណាស់បងប្អូន100000ហ្នឹងស៊េរីហ្នឹងណាអញ្ចឹងបន្តទៀតអានេះ J95 ខេសូជុំផនដែរគីឡូ23បងប្អូនណា5ខែអាយុ5ខែបាទ J95 គីឡូ23អាយុ5ខែខេសូកាត់ជុំផនបងប្អូនណាបាទខេសូកាត់ជុំផនអញ្ចឹងយើងបន្តទៀតបាទហ្នឹងសិតតម្លៃវាដូចគ្នាទេបងប្អូនណាឆ្លាញ់មួយណាយកមួយហ្នឹងបាទមួយ100000ទេសេវាដឹកជូនខាងបងប្អូនអញ្ចឹងបន្តទៀតបាទអានេះsweater កាត់ជាមួយសៀវ sweater សៀវលេខកូដ J96 បាទ J96 គីឡូ26កន្លះអាយុ5ខែបាទស្អាតណាបងប្អូននេះ sweater សៀវស្អាត sweater សៀវបងប្អូនណាបាទ sweater សៀវស្អាតណាបងប្អូន sweater សៀវបាទគីឡូ26កន្លះលេខកូដ J96 ហ្នឹងតម្លៃ100000ណាបាទអញ្ចឹងតម្លៃ100000របស់យើងមានតែប៉ុណ្្នឹងទេបងប្អូនណាតម្លៃដែលមាន100000សម្រាប់ promotion ចូលឆ្នាំខ្មែរយើងមានប៉ុណ្ណឹងក្របណា1 2 3 4 5 6 7មាន7ក្របបងប្អូនណា7ក្របអញ្ចឹងយើងចប់ចុងក្រោយគឺលេខកូដ J96 គីឡូ26កន្លះ sweater សៀវបាទអាយុ5ខែគីឡូ26កន្លះហ្នឹងហើយហ្នឹងតម្លៃហ្នឹងពីខ្ញុំរាប់ពីខាងបាទដើមទីរហូតដល់ហ្នឹងគឺតម្លៃវាបាទ100000ណាហើយវិជ្ជាសេវាខាងបងប្អូនអញ្ចឹងយើងបន្តជួបជាមួយនឹងអាពួកប្រភេទដែលយើងសម្រាប់លេងចូលឆ្នាំខ្មែរនេះណាបាទពួក8ខែជាង9ខែ10ខែបាទអញ្ចឹងទី1បាទនេះសៀវជុំផនលេខកូដ J97 សៀវជុំផនអានេះ8ខែជាងចូលដល់យើងចូលឆ្នាំខ្មែរហ្នឹង9ខែបាទដល់ចូលឆ្នាំខ្មែរ9ខែបងប្អូនណាមន់ថ្មីទេបងប្អូនណា
chế cao cùng pal kilo sampi chung phòn siêu kilo lọ tầm châu sông man mà ngay pi bằng vốn á đó là níu đó bong ôn vô tới bong ôn chờ từ vực hạt và nhọt sạch và thành đó kilo sam chieng á níu không chẹt đây là lấy ní kilo sampi bà lấy cốt chế cao cùng pal kilo sampi chung phòn siêu bằng vốn á điอายุผมบุญแค่อันนี้อายุเวบานมาคูบให้บางคนนะบาเจ๊กาวสับผมใบกะโหลซามุ้ยอันนี้โจลให้มาร้องให้บางคนอ๋อบาเจ๊มาร้องที่บางคนอันนี้กะโหลตะไลพลิกปราบตะไลอันนี้นะบาอันนี้ตะไลเวมาไพเมินบางคนนะบาปิงโจลนี่กะโหลมาไพเมินบางคนนะตะไลมาไพเมินบาอะไรโกเจ๊กาวผมเปิลอายุผมบุญแค่เจ๊กาวสับผมเปิลกะโหลซามปีนี้นะตั้งแต่ไหลมาไพ่เมินมาโมซันบางปนนะสมัยบางปนอยู่แต่เลงให้แบบต่อมาเตียนนี่อันนี้เนี่ยมาลองให้บางปนนะเหล็กโคเจกามใบมาคุยบาเซี่ยวกับหอมมาหอมขอมเปิลกะโหลซามมุ้ยนั้นลุจูนบางปนมาไพ่เมินโดยเนี่ยบางปนนะอันนี้เนี่ยมาลองไงมาไพ่เมินมาสมัยบางปนอยู่ทะเลอย่างนี้กะโหลซามมุ้ยคุยบาเซียวhay là chung pon siêu ní bàกะโหลซามปีนี้มาไพ่เมินนึกให้อันนี้ก็มาไพ่เมินอันนี้ก็มาไพ่เมินให้มุ้ยนี้ตะไลเซนเดอันนี้เจก้าหมุนtrong càoใช่bàใช่ลาวกับtôi bàใช่ลาวกับtôi ní bàตะไลđập ra mơn bằng bọn á lụa chun bằng pon đập ra mơnคุยบาsiêuคุยบาเสียวคุยบาไม่อันนี้คุยบาไม่เลยโคตรเจกาวหมุนกะโหลมาไพ่ปรามสเตอร์ได้บางคนอยู่ต่อท้ายกะโหลปิงมาเพื่อมาไพ่เปิลไพ่ใบไอ้บ่าคุยบาไม่อย่างนี้นะบางคนนะใช่ลาวกับตุยบ่าใช่ลาวกับตุยนี่กะโหลมาไพ่ปรามเจ๊ได้เนี่ยนั่งอายุผมบุญคายได้บุญคายได้มอนทำไมดิคะเนี่ยเยรุ่มมอนทำไมอันนี้เนี่ยมาลองอันนี้ทำไมอันนี้ลุตะไลจูนบางปนดับปรามเมอร์ในบางปนนะเจก้าวบุญบากะโลมไพ่ปรามกุยบามริกบาสเตอร์ได้มาอันนี้ทำไมบาอายุผมบุญคายนะลุจูนบางปนน้องโปรโมชั่นนี่ตะไลดับปรามเมอร์บาไปเช็คด้วยบางปนห่างดาวยังคือสิบาดักจูนข้างบางปนนะบางปนนะบางจังขยมโปรโมชั่นสมัยยังออกกะบอลโจชนะขมายไปในเชียร์ยังหาหมกนี้คือเมียนแต่ปันนังเตบางปนนะช่างบางปนบ่าบริการแบบเล้งโจชนำขมายอย่างนั้นบางปนอาจเมื่อใบกรอบนังบ้านบางปนนะนี่หมวยปีใบกรอบนังบางปนอาจโยตะเลงบ้านได้นะกล่าววินังวิสัตแต่ประมวยคายปรามคายได้บางปนมันแต่ลุกน้องทำลายวิสัยจูนบางปนนั่นนะมาทำลายวิสัยนั่นคือท่าทำลายแต่ดับเมินได้ปูประมวยคายปรามคายเปิลคายนะมาให้กะโหลเมียนกะโหลมาไพ่เปิลไพ่ใบไพ่ปรามไพ่ประมวยไพ่ใบไพ่บุญโดยไพ่บุญหลอดเมียนเลยจังบางปนสลายมือนะบางปนโยมือนั่งบางปนนะบ่าโยมือกับบ้านโยปีกับบ้านโยใบกับบ้านในบางปนนะบ่าจังโปรโมชั่นนี่ได้เมียนเตะลองหมอคือได้เมียนเตะบางปนนะเชื่อกับบางปนได้เมียนเตะแต่ชนำนี่คิมเฟอร์เมียนมาดองใบบางปนบานน้องทำลายเสะไอมอนละอโยตะเลงบางปนนะบ่าจังยังเมียนแต่ปันดังเตะบ่าจูบเนียนวิดีโอกราวที่บางปนนะบ่าออกก้นจมเรียบเรีย